តួស្រីរបស់យើងសម្ដែងដោយ Maya Miyano ដោយសាររឿងមួយហ្នឹងគឺយើងអំពីតួស្រីគាត់គឺជាអតីត idol ដ៏ល្បីឈ្មោះម្នាក់ហើយក៏បានចាកចេញពីស្រុកកំណើតអស់រយៈពេល10ឆ្នាំហើយដល់ទៅពេលត្រឡប់មកស្រុកកំណើតវិញគឺមកជាមួយនឹងឈ្មោះថាមេម៉ាយកូនមួយមកលេងស្រុកដល់ទៅពេលមកអញ្ចឹងទៅបានធ្វើឲ្យដឹងថាតួស្រីយើងហ្នឹងអតីតគាត់ហ្នឹងមុននឹងកាត់ជា idol គាត់ធ្លាប់មានប្រវត្តិមិនល្អដែលមានអីៗជាមួយនឹងបងប្រុសខ្លួនឯងបង្កើតហ្នឹងតែងតែមានជារឿយរឿយមករហូតតើតើគាត់បានផ្លាស់ទៅធ្វើ idol នៅនឹងទីក្រុងហ្នឹងបានមានការបែកគ្នាអស់4 10ឆ្នាំហ្នឹងក៏ផ្ដាច់ទំនាក់ទំនងហ្នឹងទៅត្រឹមតែបងប្អូនធម្មតាដល់ទៅពេលមានការបញ្ចប់អាជីពនឹងហើយត្រឡប់មកស្រុកវិញអាភ្លើងចាស់ហ្នឹងវាធម្មតាទេវារងាប់មិនអស់វាតែងតែពុះកញ្ជ្រោលឡើងវិញមានអីអាបងប្រុសហ្នឹងព្រឹកថ្ងៃល្ងាចយប់អត់បាច់ធ្វើអីតែម្ដង គឺថាឲ្យតែឆ្លៀតឱកាសឪអត់នៅអានោះដាក់ផ្លឹបមានការសោយមុងយប់យប់ឡើងអត់បាច់ឲ្យដេកឲ្យពួនខ្លាចឪរំខានភ្ញាក់អូសដៃចេញទៅក្រៅខ្ចាយត្រុលតែម្ដងដបងដបងឡើងទោះស្រីយើងគិតថាគួរតែបញ្ចប់ទៅតែដល់ទៅពេលអារម្មណ៍ហ្នឹងវារបៀបថាវាបានស្រឡាញ់ទៅហើយហើយវាអីគ្រប់យ៉ាងអស់ទៅហើយហ្នឹងហើយបងប្រុសកើតទៅជាប្តីហ្នឹងតែម្ដងញាក់សាច់របស់គេម៉ែអសលលុតចុះលើឡាំពណ៌ស្វាយគឺជាលីកូកុំភ្លេចទៅ search មើលហើយជួយចុចកុំភ្លេចចុច like ចុច follow ផងមិនខកអំណងអេរបស់គេ។